អេ yeah រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះទៅសល់អីបងក៏រឹសបាយតន់មានថ្ងៃរាល់ថ្ងៃនេះ សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី6ខែ6 2026ថ្ងៃល្អហើយយើងទៅដើរលេងនៅឯទឹកធ្លាក់ជ្រាវនៅកាហ្វេរសាត់ណាហើយយើងមានជុំជាមួយនឹងបងប្អូនយើងណាទាំងអស់ឥឡូវមកយើងមកសម្ភាសអារម្មណ៍ផ្ទាល់របស់អានេះម៉ួយ T scooter របស់យើងអូនមានអារម្មណ៍មិនដែរថ្ងៃនេះ អារម្មណ៍ថារំភើបហ្មង រំភើបសប្បាយរីករាយហើយមកតាំងពីស្មានបាន អូមកតាំងម៉ោង4ហ៎ មកតាំងពីម៉ោង4 បាទ កប់សេរីយកប់សេរីយកតែម្ដងអានេះមកមិនទាន់អស់គ្នាប្រហែលយើង20 30ម៉ូតូអីហ្នឹងបងប្អូនយើងអញ្ចឹងតិចទៀតយើងនឹងបញ្ចេញដំណើរទៅខេត្តកំពង់ស្ពឺតែម្ដង ខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រឹសបាយតន់មានថ្ងៃការងារពេញកកកកឡើងហុយខែមកពាក់កណ្ដាលសុកចិត្តងងុយដក20%ចំនួនសរុបនៃលុយដាក់បញ្ចូលគ្នាគ្រាន់បានជាសាហុយសៅរ៍អាទិត្យអត់មានធ្វើការងារដើរលេងលើឆ្នេរសាគរកម្ពុជាស្រូបយកក្លិនស្រស់ស្រាយពីធម្មជាតិថែមទាំងរុក្ខាខ្ចប់មកតាមសំពាយរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រឹសបាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏ ប្រិយអ្នកទាំងអស់គ្នាឥឡូវយើងមកដល់ផ្លូវបំបីកដងហើយឥឡូវយើងមានម៉ូតូជាច្រើនគ្រឿងដែលបានចូលរួមយើងមានទាំងADV មាន Giorno មាន Vespa មានអីចឹងណាបងប្អូនយើងអញ្ចឹងបងប្អូនមើលទៅនេះមកជួរនេះតាមម្ដងហើយនេះកប់សេរីកប់សេរីតាមម្ដងណាបងប្អូនយើងអែមស្រែមតែម្ដងហើយសម្រាប់បងប្អូនដែលចង់ចូលរួមឱកាសក្រោយគឺយើងនឹងមាន trip ថ្មីថ្មីឆាប់ឆាប់នេះអញ្ចឹងណាកប់សេរីតែម្ដងអញ្ចឹងបងប្អូនមើលនេះអែមនេះឥឡូវយើងមកសម្ភាសអ្នកដែលចូលរួមមួយណាអេកិច្ចកិច្ចទៅណាកិច្ចកិច្ចទៅណាមកសម្ភាសមួយមើលមកមកមកសម្ភាសអូននេះក៏បានដែរសួស្តីអូន បាទបងបាទ ថ្ងៃនេះមកចូលរួមtrip បតគឺទៅមានអារម្មណ៍មិនដែរ សប្បាយបងសប្បាយ អូសប្បាយរីករាយអត់តន់ទៅដល់ទីតាំងសប្បាយប៉ុណ្ណឹង អឺសប្បាយកប់យកហ្មង កប់សេរីតែម្ដងអើយអែម ថា ស្រែម សូម5 trip ទៀតចឹងអីចឹង ហ៎អឺ ចាថាសូម5 trip ទៀតចឹងអីចឹងសប្បាយដល់ហើយ ចង់និយាយថាសុំ5 trip ទៀតអើយអែមស្រែមតែម្ដង រាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អីបងក៏រឹសបាយតន់មានថ្ងៃរាល់ថ្ងៃនេះខ្ញុំគិតអីរាល់ថ្ងៃនេះខ្ញុំធ្វើអីរាល់ថ្ងៃនេះនៅសល់អី OK អ្នកទាំងអស់គ្នាឥឡូវយើងបានមកដល់កាហ្វេរសាត់ហើយនៅខាងនេះហើយនេះម៉ូតូរបស់បងប្អូនយើងហើយយើងក៏លេចទៅមើលជាមួយនឹងទេសភាពដងភ្នំនៅខាងក្រោយណាគឺថាស្អាតកប់សេរីតែម្ដងបងប្អូនយើងហើយនេះម៉ូតូទាំងអស់អញ្ចឹងសម្រាប់បងប្អូនដែលមកនៅខាងខេត្តកំពង់ស្ពឺកុំភ្លេចជាមួយនឹងកាហ្វេយ៉ាកាហ្វេរសាត់ទីតាំងគឺថាស្អាតយកមែនតើណាយ៉ាងតិចទៀតយើងនឹងថតសកម្មភាពនៅខាងក្នុងឲ្យបងប្អូនមើល